ស្មារតីនៃជំនាញខ្មែរតែក្រំនឹងអាចចង់តតាំងជឿជោះជាទីយើងសត្វយើងមកវិញជាទូទៅច្បាស់ពេលគ្មានអ្វីមកប្រាក់មានអ្វីជារមៀងមិនអាចខាំងមិនអាចតាំងតែទីតំបន់ទាំងកំឡុងជីវិតខ្មែរតែក្រំតែយើងខ្លាំងណាស់ជាចង់សាច់ជាចូលដល់សូមខ្មែរយើងអង្គអាចជាទាំងទូជាទាំងកូនពុកពែពុករបស់សនគីតំណែលខ្មែរយើងនៅខោជាទាំងខាងថៃ